លោកគេវិចោទាំងអស់គ្នាសមកាដើម្បីនមស្ការនៅសមាទានសិលចានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធัสสะនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធัสสะពុទ្ធังសរណង្កាឆាមិធម្មំសរណង្កាឆាមិសង្ឃំសរណង្កាឆាមិទុតិយំពុទ្ធังសរណង្កាឆាមិទុតិយំបធម្មំសរណង្កាឆាមិទុតិយំបសង្ឃំសរណង្កាឆាមិតតិយំបពុទ្ធังសរណង្កាឆាមិតតិយំបធម្មំសរណង្កាឆាមិតតិយំបសង្ឃំសរណង្កាឆាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអត្តនិយទានិយវេរមណីសិក្ខាបទំសមាទិយាអម្មចរិយាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមជ្ជបមាតឋានាវេរមណីសិក្ខាបទំសមាទិយាមិវិកាលភោជនីវេរមណីសិក្ខាបទំសមាទិយាមិនញ្ចកេតវិតិតវិសោកតសនមេលាគន្ធវិលេបណធិរណមណ្ដានវិភូសនឋានាវេរមណីសិក្ខាបទំសមាទិយាមិឧច្ចាសយនមហាសយនាវេរមណីសិក្ខាបទំសមាទិយាមិអ៊ីមាំងអដ្ឋังកសមនាកតាពុទ្ធបញ្ញតាំងឧបោសថាំងអ៊ីមាំងចរិតអ៊ីមាំងចតិវសង្ឃសម្យទេអវិខេតងសម្មាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅឧបោសថសិលដ៏ប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរណ៍ប្រពៃអស់កាលកំណត់ថ្ងៃនេះនឹងយប់នេះសូមកុសលចូលជាឧបនិស្ស័យធ្វើឲ្យច្បាស់នៅព្រះនិព្វានឯដល់អនាគតទៅឯមកនោះសា
Okay, we can start the morning lecture, 9 o'clock lecture. Actually, the title is, Are the Four Noble Truths Scientific? To talk about, to prove that the Four Noble Truths are scientific, we need the technique according to the Buddha's teaching. ថ្ងៃនេះយើងមានប្រធានបទនិយាយអំពីអ្វីដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងសតិប្បដ្ឋានសូត្រពាក់ព័ន្ធនឹងទីកន្លែងដែលយោគីវិចរទាំងអស់ត្រូវទៅដើម្បីបដិបត្តិនៅសតិប្បដ្ឋានដោយបង្ហាញតាមរយៈប្រសូតនិងបញ្ជាក់ដោយអ្នកវិទ្យាសាស្ត្រ The Four Noble Truths you already know because you are Buddhist. The Dukkha Satcha, Samudaya Satcha, Nirodha Satcha, and Magga Satcha. អត្ថប្រយោជន៍កថាញញួនប្រហែលជាស្គាល់ពីអរិយសច្ចៈ4ទៅហើយដោយសារញញួនជាអ្នកកាន់ពុទ្ធសាសនា Dukkha Satcha and Samudaya Satcha can be called secular Dharma. It is Lokiya Dharma, Lokiya truth. ទុក្ខសច្ចៈញញួនប្រហែលជាស្គាល់ហើយថាទុក្ខសច្ចៈគឺជាពួកធម៌ដែលជាលោកយៈ The Dukkha Satcha and Samudaya Satcha, this is Pali, but Dukkha Satcha is dissatisfaction, incompleteness. Many people translate it suffering, but suffering some people don't like. Okay. អញ្ចឹងពាក្យទុក្ខសច្ចៈហ្នឹងគឺភាគច្រើនគេប្រើជាភាសាអង់គ្លេសមានន័យថាគេប្រើថាពាក្យទុក្ខៈហ្នឹងគេប្រើថា suffering ពាក្យថា suffering ហ្នឹងគឺមិនគ្រប់គ្រាន់ទេសម្រាប់ការប្រើពាក្យទុក្ខៈដែលព្រះដេមីភាគសម្ដែងនៅក្នុងបទថាទុក្ខសច្ចៈនោះឯងគឺពាក្យហ្នឹងបើប្រើមែនតើវាគួរតែប្រើថាអ្វីដែលមិនជាទីគេហៅថាអ្វីដែលវា incomplete មានន័យថាវាអត់គ្រប់គ្រាន់តាមតម្រូវការរបស់យើង Dukkha, in my understanding, dukkha is vast enough, large, huge, and should be untranslated. បើតាមលោកអរអង្គចង់ឲ្យប្រើពាក្យទុក្ខសច្ចៈនឹងព្រោះវាមានទុវិសាលភាពធំធេងពេកអញ្ចឹងគួរតែប្រើពាក្យថាទុក្ខៈនឹងដដែលទៅហើយយើងបញ្យល់ We should live with dukkha as it is, and we should use in everyday life. There are so many dukkhas in the world. ព្រោះថាពាក្យថាទុក្ខហ្នឹងវាជាពាក្យមួយដែលយើងជួបប្រទះនៅក្នុងជីវិតដែលយើងហៅថាជីវិតយើងបច្ចុប្បន្ននៅក្នុងការប្រើប្រាស់ជីវិតជាប្រចាំថ្ងៃរបស់យើងទាំងអស់គ្នានៅក្នុងពិភពលោកនឹងឯង Suffering is not the word to translate from dukkha. ពាក្យថា suffering ដែលគេប្រើហ្នឹងមិនអាចប្រើត្រូវពាក្យទុក្ខៈដែលព្រះវិមានពិភាកសម្ដែងនៅក្នុងទុក្ខសច្ចៈនោះទេ This is important because I travel different places, and particularly in a Western area, they are not Buddhists and they are very, very critical. When you say life is suffering, they argue. ព្រោះថាបើសិនបើយើងប្រើពាក្យថា life is suffering ជីវិតគឺជាទុក្ខដែលយើងប្រើពាក្យតាមភាសារបស់អ្នកកាន់ពុទ្ធសាសនានឹងប្រើហើយយើងប្រើពាក្យថា life is suffering ពួកគាត់នឹងបដិសេធ These days the world becomes globalized. Everybody knows. Now I'm talking here, United States can hear, Europe can hear, China can hear, Australia can hear. We are just sitting here, but everyone can hear. This becomes globalized. សប្តាហ៍នេះដោយសារមានលោកាភិវឌ្ឍទូទាំងពិភពលោកហ្នឹងទោះបីយើងអង្គុយនៅក្នុងទីនេះក៏ដោយអ្នកនៅអាមេរិកអ្នកនៅអូស្ត្រាលីអ្នកនៅទីតាំងផ្សេងៗហ្នឹងអាចឮយើងបានទាំងអស់ចឹងពិភពលោកហ្នឹងវាគេហៅថាធ្វើសមាហរណកម្មចូលគ្នាទាំងអស់បាន One of the Theravada Buddhist monk named Bhikkhu Bodhi, he is in United States, New York born.
I respect him a lot. Even Bhikkhu Bodhi used this term, suffering. This suffering is not really relevant to people in the West. អញ្ចឹងអាត្មាភាពក៏មានការគោរពចំពោះវិរិយភាពរបស់ភិក្ខុពោធិដែលព្យាយាមប្រែប្រត្រៃវិដកហ្នឹងទៅជាភាសាអង់គ្លេសហើយសប្តាហ៍ថ្ងៃលោកប្រែចប់ហើយដោយសារលោកក៏ប្រើពាក្យថាទុក្ខនេះជា suffering នឹងដែរប៉ុន្តែដោយសារវាអត់ពាក្យប្រើអញ្ចឹងហើយបានជាលោកប្រើពាក្យនឹងតែត្រូវការពន្យល់ថែម Dukkha, do and ka, two words together. Do is bad, not good. Ka means is filthy or something that it's sickening, for example. Something you see you can't stand this. You feel sickening immediately. This is dukkha. ពាក្យថាទុក្ខហ្នឹងវាមកពីពាក្យពីរមកពីពាក្យទុដែលប្រែថាគួរខ្ពើមពាក្យខៈដែលប្រែថាទៅទេសោះសូន្យ So we can just translate dukkha. Do means bad or not good. Ka means is something filthy, something sickening. This is good. But we can translate only this, then we can use dukkha it's as it is. Pali word as it is. លោកថាគួរតែប្រែពាក្យនឹងទៅប្រើពាក្យទុក្ខដដែលទៅព្រោះដោយសារពាក្យថាទុហ្នឹងវាប្រែថាបើយើងគិតតាមបាលីដែលយើងធ្លាប់រៀនមកទុហ្នឹងគឺប្រែថាមិនល្អមិនល្អក្នុងទីនេះសំដៅទៅលើបណ្ឌិតគួរខ្ពើមហើយពាក្យខៈហ្នឹងមានន័យថាតទេហ្នឹងគឺសោះសូន្យពីភាពថាសុខៈសុភៈនិងនិច្ចៈគឺវាអត់មានសភាវៈ3នឹងនៅក្នុងនឹងទេដែលយើងសត្វលោកសម្គាល់ថាជានិច្ចៈសុខៈឬក៏សុភៈស្អាតហ្នឹងអូខេ This is the reason I said dukkha should be untranslated. It is much better. ចឹងបានអាត្មាមិនចង់ឲ្យប្រែពាក្យទុក្ខៈហ្នឹងទេ For example, when you feel too hot, you feel it is good or not good. នៅពេលដែលយើងមានអារម្មណ៍ថាយើងក្តៅពេកសួរថាល្អឬអាក្រក់ So this can call dukkha. នឹងយើងអាចហៅថាទុក្ខៈ So when you feel too cold, do you feel good or not good? ពេលដែលវាត្រជាក់ពេកយើងមានអារម្មណ៍ថាល្អឬអាក្រក់ So this can call also dukkha. So there are so many dukkha in the world. This is the reason if dukkha is translated, it is cold feeling, it's hard feeling, that will be wrong. Okay. អញ្ចឹងមានន័យថាបើសិនជាយើងប្រើអារម្មណ៍ដែលយើងទទួលអារម្មណ៍ថាក្តៅពេកឬក៏ត្រជាក់ពេកទាំងអស់ហ្នឹងព្រោះអាហ្នឹងវាសិតតែជាទុក្ខទាំងអស់អញ្ចឹងបើសិនជាយើងប្រើពាក្យទុក្ខៈនឹងថា suffering តែម្យ៉ាងវាធ្វើឲ្យខុសសេចក្តី Actually, dukkha is not the term of the Buddhist, not the term of the Burmese, Cambodia. Dukkha is the term of humanity. ពាក្យទុក្ខៈហ្នឹងពាក្យថាទុក្ខៈហ្នឹងវាមិនមែនជាពាក្យវោហាស័ព្ទសម្រាប់អ្នកកាន់ពុទ្ធសាសនាហើយក៏វាមិនមែនជាពាក្យសម្រាប់ខ្មែរឬក៏ភូមាទេវាជាពាក្យដែល apply បានទូទៅដល់មនុស្សគ្រប់គ្នា We experience a different dukkha every day. As soon as we wake up, we feel probably hungry, and as soon as we wake up, we feel physically ached. There's so many dukkhas as soon as you wake up. The dukkha is experienceable, not out of the body, but it is inside us, not outside us. Okay. ចឹងពាក្យថាទុក្ខមួយម៉ាត់ហ្នឹងគឺវាជាពាក្យដែលយើងទទួលសោយអារម្មណ៍ចឹងការដែលសោយអារម្មណ៍ទៅវាយើងក្រោកពីដំណេកសោយអារម្មណ៍ថាឃ្លានក៏ជាទុក្ខសោយអារម្មណ៍ថាយើងចាស់មួយថ្ងៃទៀតអីហ្នឹងក៏ជាទុក្ខអញ្ចឹងទាំងអស់ហ្នឹងវាមិនមែនពាក្យហ្នឹងมันអាចប្រែថា suffering ដែលមានន័យថាទុក្ខលំបាកឈឺចាប់នោះទេ As soon as we were born, whether we know it or not, we embrace that dukkha. ណាឲ្យតែយើងកើតគឺជាទុក្ខបាត់ទៅហើយ We embrace that dukkha and we grown up embracing that dukkha. អូខេកាលណាយើងមានកំណើតកើតមកក៏អាការកំណើតដែលយើងកើតឡើងហ្នឹងយើងភ្ជាប់មកជាមួយនឹងទុក្ខនឹងស្រេចទៅហើយ Can we remove this dukkha from our life? យើងដកអាទុក្ខនឹងចេញពីយើងនឹងបានដែរដែលសង្កល់ថាយើងនេះរាងកាយឬក៏ចិត្តចិត្តសឹកហ្នឹង Not possible. Yes, you're right.
This is the reason the Buddha has never taught that you have to remove that dukkha, but he said to remove the cause, the origin of dukkha. នេះហើយគឺជាមូលហេតុដែលព្រះសម្មាសម្ពុទ្ធព្រះអង្គមិនឲ្យលះនៅទុក្ខនោះទេគឺព្រះសម្មាសម្ពុទ្ធឲ្យលះនៅហេតុដែលនាំឲ្យកើតទុក្ខ So to remove the origin of dukkha, we have to follow the Eightfold Noble Path that's called Magga Sacca. ដូច្នេះហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រាប់ផ្លូវឲ្យយើងដើម្បីកម្ចាត់បងនៅហេតុដែលនាំមកនៅសេចក្តីទុក្ខគឺតួលោភៈនិងដែលហៅថាសមុទយសច្ចៈនឹងដោយអរិយអថង្គិកមគ្គមានអង្គ8 So he teaches us how to live with that dukkha. We need to try to remove the origin of dukkha. អូខេអញ្ចឹងមានន័យថាព្រះរាមាវិភាកទ្រង់អនុញ្ញាតឲ្យយើងប្រាប់ឲ្យយើងរស់នៅជាមួយទុក្ខនឹងប៉ុន្តែប្រាប់ផ្លូវបង្ហាញដល់យើងដើម្បីកម្ចាត់បងនៅហេតុនាំមកនៅសេចក្តីទុក្ខ I say that when I was in Europe, I'm giving a talk like life is suffering. And one of the men standing up, no, I don't accept because he is not Buddhist anyway. So no, I don't accept life is suffering. I'm so happy. I have beautiful world. I have a beautiful world. I have good children, nice neighbors. How can I be suffer? Okay. លោកថាលោកឆ្លោះប្រើពាក្យហ្នឹងថា life is suffering មានន័យថាជីវិតជាទុក្ខហ្នឹងគឺពួកអឺរ៉ុបគាត់ទទួលយកអត់បានទេគាត់ថាជាទុក្ខអីគេបើគាត់មានទ្រព្យគ្រប់គ្រាន់គាត់មានកូនប្រពន្ធមានឡានជិះមានស្អីគ្រប់សពទាំងអស់វាគាត់មាន suffer អីគាត់មានទទួលរងទុក្ខអីអត់មានទេ He's right but I was wrong using the word suffering គាត់ថាអ្នកនិយាយត្រូវតែអាត្មានិយាយខុសដោយសារប្រើពាក្យថា suffering And I told him have you ever felt too cold? He said, oh yes, of course. This is dukkha. Can you accept it? Yes, I accept this dukkha. Okay. តើចឹងលោកសួរថាចុះឥឡូវអ្នកឯងមានអារម្មណ៍ថាល្ងាអត់ទេគាត់ក៏ឆ្លើយថាល្ងាអញ្ចឹងអាល្ងានឹងឯងហើយដែលគេហៅថាទុក្ខៈអញ្ចឹងអាត្មាប្រើពាក្យទុក្ខៈវិញលែងប្រើពាក្យ suffering ហើយ So I told him that the Lord of dukkha is vast enough like ocean. ពាក្យថាទុកមួយម៉ាត់នឹងវាទលាយខ្លាំងណាស់ប្រៀបដូចជាមហាសមុទ្រដ៏ធំអញ្ចឹង So when you feel cold it is dukkha, when you feel hot it is dukkha, when you feel suffering it is dukkha, when you feel hungry it is dukkha, when you feel headache it is dukkha, stomachache, toothache, so many dukkhas there. ដូចថាទុកនឹងវាច្រើនយ៉ាងណាសូម្បីឈឺក្បាលក៏ទុកអីគេឃ្លានបាយនឹងក៏ទុកណា Have you ever experienced with this dukkha in your life? យើងថាយើងបល់ត្រូវអាទុកនឹងរាល់ថ្ងៃអត់ទេ Yes, I asked the same question to him. Oh, I accept this now. I have this too many in my life. Too many dukkhas I experience. So dukkha can be experienced, not religious word, but it is scientific dharma. Okay. អញ្ចឹងពាក្យថាទុក្ខៈនេះមិនមែនជាពាក្យដែលសម្រាប់ឲ្យហៅពួកទេវនិយមទេមិនមែនជាពាក្យដែលប្រើពាក់ព័ន្ធនឹងជំនឿជាពាក្យដែល apply ឬក៏អនុវត្តប្រើសម្រាប់មនុស្សគ្រប់រូបនឹងតែម្ដង One word that is very easy to remember is not good or bad. Whenever you feel bad, it is dukkha. Whenever you feel not good, it is dukkha. Okay. នៅពេលដែលតែមនុស្សទូទៅហ្នឹងគឺយល់ថាឲ្យតែយើងមានអារម្មណ៍មិនល្អមានអារម្មណ៍អាក្រក់ឬក៏មិនសប្បាយហ្នឹងយើងហៅថាទុក្ខតែម្យ៉ាង It's a good translation because do is not good, bad he knows very well. ពាក្យថាទុក្ខហ្នឹងវាមិនល្អគឺអាក្រក់ Actually I don't know who translates suffering. Suffering is too far away from that dukkha. Okay យើងលោកក៏ដឹងដែរថាគេពីណាគេអ្នកចាប់ផ្ដើមបកពាក្យទុក្ខៈហ្នឹងជា suffering. So this is the reason I often said I wanted to leave this dukkha untranslated because it is not proper, not relevant to translate to people. Okay អញ្ចឹងពាក្យថាទុក្ខៈនេះលោកអត់ចង់បកប្រែទេកាលណាបកប្រែវាគ្រោះថ្នាក់ដល់ការយល់ច្រឡំ So this is first one dukkha, and that dukkha is the same to everyone. If that dukkha is just right to one group like Cambodian or Burma, it is not the truth, but it should be right to everyone. Then this is called truth. ពាក្យថាទុក្ខៈហ្នឹង
ដោយសារវាបើសិនបើវាពាក់ព័ន្ធត្រឹមតែខ្មែរឬក៏ពាក់ព័ន្ធត្រឹមតែភូមិអីទេវាអត់មែនជាសច្ចៈទេដោយសារវាពាក់ព័ន្ធទាំងអស់ពាក្យថាទុក្ខៈនឹងវាពាក់ព័ន្ធទាំងអស់ដូច្នេះហើយបានជាគេហៅវាថាទុក្ខសច្ចៈ So truth is satya, dukkha is dukkha. So two words together, dukkha satya, it is discoverable, experiencing, it is proven by our day-to-day life. It's very scientific. Okay. ចឹងយើងអាចមើលយើងអាចដឹងជ្រាបយ៉ាងចាស់ច្បាស់ថាពាក្យថាទុក្ខៈហ្នឹងគឺជាពាក្យដែលយើងពាល់ត្រូវគ្រប់គ្នាហើយយើងពិសោធន៍បានដោយ scientific មានន័យថាត្រូវបានដោយជាក់លាក់ដោយច្បាស់លាស់ដែលហៅថាវិទ្យាសាស្ត្រខ្មែរយើងប្រើពាក្យហ្នឹងគឺរបស់ពិតនឹងខ្លួនឯង So that dukkha can be experienced, it can be discovered within ourselves, particularly when you are meditating, you can find sukha first, you can find dukkha first. Okay. អញ្ចឹងមានន័យថាពាក្យថាទុក្ខហ្នឹងយើងពាល់ត្រូវបានដោយខ្លួនឯងតាមរយៈការចម្រើនវិបស្សនាឬក៏ចម្រើន meditation អីហ្នឹងផ្សេងក៏យើងពាល់ត្រូវពាក្យថាទុក្ខៈហ្នឹងដែរ Some people can probably come to take retreat. I want to be happy. I want to be peaceful. Oh, when I came here, it's dukkha, no peaceful at all. អញ្ចឹងអ្នកខ្លះយល់ច្រឡំថាពេលដែលយើងមកបប្រតិបត្តិធម៌ហ្នឹងចង់បានសេចក្តីសុខតែធៀបពិតហ្នឹងអត់សុខទេគឺមកបប្រតិបត្តិធម៌ហ្នឹងគឺជាទុក្ខនឹងឯង Actually, dukkha doesn't come from retreat, but dukkha comes from inside ourselves. ហើយពាក្យថាទុក្ខហ្នឹងវាមិនចេញមកពីការបង្កើតវគ្គបប្រតិបត្តិទេវាចេញពីយើងជាតួទុក្ខហ្នឹងតែម្ដង So you see everywhere if someone's feeling hungry it is called dukkha, if someone's feeling cold it is called dukkha. It is no discriminated to any person anywhere across the world. They're the same. Okay. ចឹងបើនរណាក៏ដោយឲ្យតែ feel មានអារម្មណ៍ថាhell មានអារម្មណ៍ថាត្រជាក់ដែលជាទីពេញចិត្តនឹងក៏ដោយគឺក៏ជាទុក្ខដែរវាអត់មានទៅប្រកាន់ពូជសាសនាមួយទេ When I explained to this man who stood up and asked, he feel very nice immediately. I can accept that dukkha. Yeah, of course I have too many dukkhas in my life. Okay. ចឹងនៅពេលដែលលោកបញ្យល់ចឹងទៅអ្នកដែលក្រោកឈរសួរលោកនឹងប្រឆាំងនឹងពាក្យថាលោកថា life is suffering ហ្នឹងក៏ទទួលយកភ្លាមគាត់ថាអញ្ចឹងជីវិតរបស់គាត់ហ្នឹងគឺជាតួទុក្ខ Okay. The do and ka, if you don't know the Pali word by word and meaning, it's difficult to translate. បើសិនបើយើងអត់ចេះវែកញែកស័ព្ទពាក្យមួយតាមភាសាបាលីទេវាជារឿងលំបាកណាស់ក្នុងការប្រែភាសាបាលីទៅជាភាសាមួយទៀតធ្វើឲ្យងាយយល់ច្រឡំ This is the reason when Nanak is teaching you word by word meaning to let you know what Pali meaning is. ហ្នឹងហើយជាមូល you are teaching. ណាជាមូលហេតុដែលលោកគ្រូវណ្ណៈខំបរៀនញាតិញោមបកស្រាយពាក្យមួយពាក្យពីភាសាបាលីដើម្បីឲ្យដឹងអត្ថន័យដើមរបស់គេហ្នឹងក៏សូមអរគុណលោកគ្រូវណ្ណៈ Otherwise, it will be difficult to translate. You don't know about. You have no knowledge of Pali. Even if I try to explain, oh, it is not for me. I have never known this word. ចឹងហើយវាជារឿងលំបាកដែលញាតិញោមទាំងអស់មិនចេះភាសាបាលីហ្នឹងចឹងបានមិនអ្នកចង់បានអែលហ្នឹងមិនសូវមករៀនមួយខ្ញុំទេ So here the title is Are the four of it too scientific? Do you understand dukkha inside or outside? Inside. ចឹងញាតិញោមឃើញទេទោះបីយើងបញ្ជាក់ដោយវិទ្យាសាស្ត្រក៏រកឃើញថាពាក្យថាទុក្ខហ្នឹងគឺតួយើងនឹងតែម្ដង Inside, right? So you understand this? Do and ka, do means not good, bad. That's a good enough and simple word. ឃើញពាក្យថាទុក្ខហ្នឹងគឺវាមិនល្អនឹងឯងមិនល្អគឺអាក្រក់នឹងឯង When you see something you don't like at home, and how do you feel? Oh, I don't like it immediately. I feel bad. This is dukkha. អ្វីដែលយើង feel មិនល្អមានអារម្មណ៍មិនល្អនៅពេលដែលយើងនៅប្រទេសជួបប្រសពនឹងរឿងអីមួយមកផ្លែតហ្នឹងគឺយើងមានអារម្មណ៍ជាទុក្ខនឹងឯងភ្លាម You can see dukkha is difficult to understand or very easy to understand. ចឹងខ្ញុំយល់ថាពាក្យថាទុក្ខៈហ្នឹងងាយយល់ឬក៏ពិបាកយល់ So when you realize you realize the first noble truth. It's very close to nibbana.
នៅពេលដែលយើងដឹងនៅទុក្ខសច្ចៈនឹងហើយខណៈដែលយើងកំពុងដឹងហ្នឹងគឺមានន័យថាយើងគៀកនៅព្រះនិព្វានហើយ So without understanding that dukkha, the first noble truth or the four noble truths, you are too far away from nibbana. Why are you looking for the dukkha? បើសិនជាយើងអត់ស្គាល់ពាក្យថាទុក្ខសច្ចៈហ្នឹងទេអូនៅឆ្ងាយណាស់ពីព្រះនិព្វាន So dukkha is not in Goenka's place, not in Pa'ao or not in Mahasi, but dukkha is in yourself, right? លោកថាពាក្យថាទុក្ខហ្នឹងមិនមែននៅក្នុងសំណាក់បប្រតិបត្តិគោអង្ការហើយក៏មិនមែននៅសំណាក់បប្រតិបត្តិផាអោឬក៏មហាស៊ីទេគឺនៅនឹងយើងនឹងតែម្ដង But we are looking for dukkha in Pa'ao, Mahasi, Goenka, and also some places like teaching meditation. ណាលោកយើងហើយយើងព្យាយាមទៅស្វែងរកទុក្ខទៅមើលទុក្ខហ្នឹងនៅសំណាក់បប្រតិបត្តិគោអង្ការផាអោមហាស៊ីឬក៏កន្លែងសំណាក់បប្រតិបត្តិផ្សេងទៀត Have you ever looked for something in a meditation center or in yourself? តើវានៅក្នុង meditation សំណាក់បប្រតិបត្តិឬក៏វានៅក្នុងខ្លួនយើង Sadhu, sadhu, sadhu. So you have no ruler that put straight and that everything, if it is not good in the ruler, they will go away. មានន័យថាយើងដាក់ចំហ្មងមានន័យថាការដែលនិយាយហ្នឹងគឺដាក់ឲ្យចំហ្មងថាវាអត់នៅកន្លែងដទៃទេគឺវានៅនឹងយើងនឹងតែម្ដង Of course the Ugoenga, Mahasi, Ubakin, Pa'ao, they are teaching this, but even if you learn a year, 2 years, 3 years, but you don't understand the dukkha, you do nothing there. អូខេតាមពិតណាស់ហើយគឺលោកគ្រូកូនការក្តីគ្រូឧបាខិនក្តីសំណាក់ផាអោក្តីគឺបរៀនពីរឿងនឹងដូចគ្នាប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាមិនយល់ថាទុកនឹងវានៅនឹងយើងទេយល់ថាទុកនឹងវានៅក្នុងសំណាក់បដិបត្តិទេវាអត់មានប្រយោជន៍អីទេ Do you understand? So how can you find that dukkha now? រកឃើញទុកពិតនៅ Oh, sadhu, sadhu. Sadhu, sadhu, sadhu. My trip is good now. លោកថាការធ្វើដំណើររបស់លោកមកនេះល្អណាស់ Otherwise, I come here just not for nothing, and you come here just for nothing. បើសិនបើមិនអញ្ចឹងទេអាត្មាមកនេះទៅទេឡតហើយញាតិញោមមកក៏អត់បានអីដែរ Because for Buddhist people, they must know that the Four Noble Truths, the Four Noble Truths, the Ariya Satya, that will make you enlightened, that will make you Ariya. Without understanding that the Four Noble Truths, it's too far away from Nibbana. រាល់ពុទ្ធសាសនិកទាំងអស់ដែលចុះឈ្មោះថាជាពុទ្ធសាសនិកហើយប្រសិនបើមិនយល់ពីអរិយសច្ចៈ4ទេនៅឆ្ងាយពីព្រះនិព្វានណាស់ So the first one is it scientific or religious? សួរថារបស់ហ្នឹងបញ្ជាក់ដោយពិតដោយវិទ្យាសាស្ត្របានឬក៏វិទ្យាសាស្ត្រក្នុងទីនេះមានន័យថាឃើញដោយពិតឬក៏រឿងរបស់ជំនឿសាសនាណាមួយទេ Sadhu, sadhu. I have many sadhu today. លោកថាលោកនេះសាធុច្រើនដងព្រោះញញោមយល់ Really sadhu that you understand. Second one is samudaya satcha. Samudaya satcha is created that dukkha. សមុទយសច្ចៈគឺជាហេតុនាំមកនៅអសេចក្តីទុក្ខនោះ First, that we ask, we expect next life. That is craving here, greed or attachment. Samudaya satcha is asking next life. Then we born as the life. When we have that life is filled with too many dukkhas. អូខេអញ្ចឹងមានន័យថាបើសិនបើញាតិញោមប្រាថ្នានៅជាតិក្រោយទៀតជាកំណត់ក្រោយទៀតការប្រាថ្នានោះឯងគឺជាលោភៈជាតណ្ហាដូច្នេះហើយការប្រាថ្នានោះឯងវាទៅសាងជីវិតថ្មីមកទៀតហើយអាជីវិតថ្មីនេះជាតួដែលយើងកំពុងនិយាយថាជាទុក្ខៈនឹងឯង So you want asking and you asking and then to be rich human, then by doing generosity, too many dana, great dana. So you just without understanding doing that the samudaya satcha forcing to be next life. Okay. This is something ខំប្រឹងតែធ្វើទានរហូតធ្វើទានហើយប្រាថ្នាជាតិក្រោយដល់ពេលប្រាថ្នាជាតិក្រោយរហូតហើយអាប្រាថ្នាជាតិក្រោយនោះបានអីមកវិញបានកើតមកចង់បានទ្រព្យសម្បត្តិមានបានអីទាំងអស់ហ្នឹងអាទ្រព្យសម្បត្តិមានបានអស់ហ្នឹងវាទុកទៅដែរ Yeah, the asking is nothing wrong, or doing dana is nothing wrong, but
you need this Magasacha to see, to realize, what are you doing there? អូខេការដែលធ្វើទានវាអត់មានអីខុសទេប៉ុន្តែធ្វើទាននោះត្រូវប្រកបដោយមគ្គសច្ចៈទៅជាមួយទើបអាចមកកំចាត់បងនៅទុក្ខនោះបាន So the greed, attachment of samudaya satcha created dukkha. We ask and we do dana and sila and we born as a rich man or healthy man like that. When you do sila seriously, you can be healthy man. When you do dana, you can be rich man. This is the way that we ask samudaya satcha. ដោយសារថ្ងៃនេះយើងបង្ខំធ្វើទានហ្នឹងដើម្បីកើតមកជាតិក្រោយទៅបានជាអ្នកមានហើយខំរក្សាសិលហ្នឹងកើតមកជាតិក្រោយទៅបានជាអ្នកមានសុខភាពល្អប៉ុន្តែធ្វើទាំងអស់ហ្នឹងគឺធ្វើដោយអីគេដោយលោភៈដែលជាបច្ច័យអមមកជាមួយដើម្បីបង្កើតនៅជីវិតថ្មីហ្នឹងទុកទៀត You understand? Sadhu, today too many sadhu. Because this is the point that everybody should understand, right? នេះគឺជាចំណុចសំខាន់ណាស់ដែលអ្នកកាន់ពុទ្ធសាសនាត្រូវទៅយល់ And we ask, we born as actually this is dukkha. As soon as we born, this life embrace a lot of dukkha. កាលខ្ញុំកើតមកហើយកើតមានជីវិតនឹងមកវិញហើយជីវិតនឹងវាមកជាមួយនឹងសេចក្តីទុក្ខនឹងតែម្ដង So when you come to take retreat here, it means I want to escape from this dukkha. I want to be free from that dukkha. When you come here, as long as you do not understand for 7 days on, without understanding the Four Noble Truths, you run away, that is almost nothing. ដូចជាខ្ញុំថាចង់មួយផុតពីសេចក្តីទុក្ខហើយខំមកបដិបត្តិធម៌នឹងក៏ដោយពេលដែលមកបដិបត្តិធម៌ហ្នឹងបើមកហើយអត់បានយល់ពីអរិយសច្ចៈ4នោះទេហើយរត់ទៅវិញទេគឺអត់ប្រយោជន៍ទេអត់មានន័យអីទេគឺការបដិបត្តិរបស់ញាតិញោមហ្នឹងអត់មានន័យអីទេព្រោះអត់យល់អរិយសច្ចៈ4ផង So you can see that how samudaya satcha created dukkha. នេះខ្ញុំឃើញហើយថាតើសមុទិសច្ចៈគឺតួលោភៈហ្នឹងវាបង្កើតទុក្ខយ៉ាងដូចម្ដេច We born without understanding that Four Noble Truth, and we don't really know yet, and we just a boy sees a girl, oh this is my girl. A girl sees a boy, oh this is my boy, and another dukkha. Look, please. លោកថាដល់ពេលកើតមកហើយស្រីហ្នឹងបោះអញប្រុសហ្នឹងបោះអញអញ្ចឹងយើងបង្កើតទុក្ខខ្លួនបង្កើតទុក្ខខ្លួនឯងណា This is the truth. This is really the truth. Hello. Do you understand? Why it is happening? Because we don't know. We are ignorant. We are moha. Okay. ព្រោះមិនបានយើងធ្វើរឿងហ្នឹងអញ្ចឹងដោយសារយើងមានមោហៈ So he is teaching again moha. You must know this moha. I'm thankful for him. Okay. អញ្ចឹងអ្នកទាំងអស់គ្នាគួរតែស្គាល់មោហៈហ្នឹងទៅ So marry is nothing wrong. It is just natural phenomena when you are in the sensual world, but you need to know the Dharma. Okay. គាត់លោកថាការដែលការហ្នឹងបើសិនជាយើងនិយាយក្នុងរូបភាពរបស់អ្នកដែលសោយនៅអារម្មណ៍កាមគុណហ្នឹងវាអត់មានអីខុសទេដែលសត្វលោកសម្គាល់ណាប៉ុន្តែទន្ទឹមនឹងយើងកើតមកក្នុងកាមភូមិនឹងហើយយើងត្រូវមានការយល់ត្រូវគឺសមាធិណា Don't feel negative those who marry. It's okay. It has nothing wrong. But you should try to suggest. I try to suggest is you should know the Dharma. You should learn the Dharma. Life is Dharma. Okay. អញ្ចឹងបើជ្រុលទៅការហើយកំដឹងធ្វើមិនទៅតែត្រូវរៀនធម៌អញ្ចឹងត្រូវរៀនធម៌ហ្នឹងទៅគឺព្រោះធម៌ហ្នឹងគឺជីវិតយើងនឹងឯងអញ្ចឹងនាំគ្នារៀនធម៌ Even if you ask next life, this life is growing sick and growing older and finally dead. Nothing good in this life. If you ask next life, the same quality, it comes to growing older and sick and dead. If you ask again, growing older and sick and dead, that is always dukkha.
ok tôi bây nhôm không tập na chết cao pan na cái đó cứ cạp chặt chư slap như bà vơi tàu vơi mau ở tập na luôn na cứ cạp chặt chư slap như tiệt And also the desire, greed, attachment, craving is nothing wrong, but what you have to do is just to realize, oh, that is asking. When you realize it, when you are mindful of that craving, you realize immediately it ceases to exist. Then Vipassana comes, and Vipassana stops that craving, not to come into the next life. លោកថាពាក្យថាតណ្ហាពាក្យថាលោភៈពាក្យថាសេចក្តីប្រាថ្នាពាក្យថាអាស័យស័កអីផ្សេងៗទាំងអស់ហ្នឹងពាក្យហ្នឹងវាជាសមុទយសច្ចៈវាជាធម្មជាតិដែលមិនមែនរឿងខុសត្រូវអីទេប៉ុន្តែយើងធ្វើម៉េចឲ្យកុំឲ្យវាកើតមានន័យថាកាលណាយើងទៅសម្លឹងវាទៅវាឈប់កើតហើយវាកើតអត់កើតទេតែការសម្លឹងរបស់យើងហ្នឹងខណៈដែលយើងកំពុងសម្លឹងវាហ្នឹងវាក៏ជាអនិច្ចធម៌ដែរអញ្ចឹងគឺវិបស្សនាញាណនឹងកើតកាលណាវិបស្សនាញាណនឹងកើតគឺមានន័យថាបញ្ឈប់ឈប់ឲ្យអាក្រេវិញតណ្ហារាគៈអីហ្នឹងវាកើតហើយយល់អត់ទេអូខេ Do you understand? Sadhu, sadhu, sadhu. Really, you need to understand this. Even if you learn a number of discourses, as long as you do not know the Four Noble Truths, there's almost nothing. Okay. ទោះបីយើងខំរៀនប្រសូតរៀនធម៌ជាប្រសូតនឹងច្រើនបើអត់យល់កលឹះកន្លែងត្រង់ហ្នឹងហើយអត់យល់អំពីអរិយសច្ចៈ4ហ្នឹងទេស្ទើរតែ0ហ្មងណា So I want to ask one question. Is craving or attachment or greed or desire, samudaya satcha, is in you or out there? អាត្មាចង់សួរថាតើតណ្ហាលោភៈឬក៏រាគៈទាំងអស់ហ្នឹងវានៅក្រៅពីញោមឬក៏វានៅក្នុងញោម So you discover this inside yourself. This is the reason it is scientific or religious. នៅពេលដែលញោមរកឃើញអញ្ចឹងថារបស់ហ្នឹងវានៅក្នុងខ្លួនហ្នឹងសួរថារបស់ហ្នឹងវាជារឿងរបស់ជំនឿឬក៏វារឿងរបស់វិទ្យាសាស្ត្រ Scientific. Sadhu, sadhu, really sadhu. So two truths, two noble truths, this is called, they are already scientific. អ្វីដែលស្មាននិយាយពីសច្ចៈពីរយ៉ាងមិញទុក្ខសច្ចៈនិងសមុទយសច្ចៈហ្នឹងគឺជាយើងអាចពិសោធន៍បានដោយខ្លួនឯងផ្ទាល់ហើយ So you see that this is lokiya satcha. Lokiya satcha is secular truth. នេះវាជាលោកយសច្ចៈនៅឡើយ So these two truths are right, just true to only Buddhist people or the entire humanity. លោកថាតើអាហ្នឹងសម្រាប់តែពុទ្ធសាសនិកមែនឬក៏សម្រាប់មនុស្សទូទៅទាំងអស់ Really sadhu. Otherwise people read in the book, oh, dukkha satcha, samudaya satcha, nirodha satcha, vaka satcha, and put it there away and come back dukkha satcha. They never know, reading by the book. អូខេអញ្ចឹងបើមិនចឹងទេសច្ចៈទាំងអស់នេះនៅតែក្នុងសភៅទេយើងអានថាទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈមគ្គសច្ចៈអានទៅនៅបបោមាត់ក្នុងសភៅទេអត់បានចូលដល់ចិត្តយើងពិតទេ Now you see the truth that these two truths are inside yourself or out there. ខ្ញុំឃើញថាវានៅក្នុងយើងឬក្រៅយើងក្នុងយើង Is it necessary to believe in something or just to understand? កន្លែងហ្នឹងចំណុចទាំងអស់ហ្នឹងតើជារបស់ដែលយើងត្រូវជឿឬក៏ជារបស់យើងត្រូវយល់ Sadhu again. Sadhu. Really sadhu, because if you don't know, this 7 days retreat is almost nothing. បើសិនបើអត់យល់អញ្ចឹងទេ7ថ្ងៃមកបប្រតិបត្តិហ្នឹងនឹងបានប្រយោជន៍អីទេ Because I feel really ugly when people are reading in the book, dukkha satcha, samudaya satcha, they are just reading a description, but the description, maybe doctor knows better. They are just reading the description, they don't follow the medicine schedule. Okay. វាដូចជាអ្នកដែលរៀនអានតាមសភៅអានតាមសភៅហ្នឹងទៅហើយដូចជាពេទ្យចឹងរៀនតែរឿងថ្នាំតែថ្នាំហ្នឹងអត់យកទៅព្យាបាលឬក៏អ្នកជំងឺហ្នឹងអត់លេខតាមពេទ្យប្រាប់អត់មានប្រយោជន៍អីលេង Has anyone read that the Four Noble Truths in the book? បញ្ញាធ្លាប់អានអរិយសច្ចៈ4ក្នុងសភៅខ្លះ I want to see the harmony. Okay.
Reading book is nothing wrong, but you must know where these four noble truths can discover. អូខេការដែលយើងអានសភៅរៀនទាំងអស់ហ្នឹងវាអត់មានរឿងអីខុសទេប៉ុន្តែយើងត្រូវដឹងថាគេប្រាប់សភៅគេប្រាប់ហ្នឹងថាវានៅកន្លែងណាយើងទៅមើលកន្លែងនោះ Now I hope you understand, yeah? អាត្មាសង្ឃឹមថាញាតិញោមទាំងអស់គ្នាយល់ហើយ This is the Samudaya Satcha and Dukkha Satcha, life is Dukkha Satcha. And in the present life, when you're born, as soon as you feel hungry, as soon as you're born, if you feel hungry, you start feeling dukkha because you feel hungry, you want something to eat, then you cry. This is dukkha. គាត់នឹងកើតមកភ្លាមចេញពីផ្ទៃរបស់មេដាផ្លូវរបស់មេដាភ្លាមយើងមានអារម្មណ៍ហេវភ្លាមអញ្ចឹងអាការដែលយើងហេវយើងទាមទារអីយើងយំមួយទាំងអស់ហ្នឹងវាសុទ្ធតែជាទូទុកទាំងអស់ Do you understand? Have you ever seen, nobody is asking before greed, before Samudaya Satcha. But Samudaya Satcha first rises and second asking or doing. Then they try to get it. If they don't get it, suffer again. នៅពេលដែលកើតឡើងហើយកើតជាមនុស្សហើយហ្នឹងនៅពេលដែលយើងមានតម្រូវការគេហៅមានលោភៈហ្នឹងចង់បានហើយចង់បានហើយបានដូចចិត្តទៀតកើតទុក្ខម្សាទៀតអូខេ This is the reason I have never handled that money because money will never be enough for everyone. អូខេនេះហើយគឺជាមូលហេតុដែលអាត្មាអត់កាន់លុយដោយសារលុយនេះត្រូវការអត់ចេះចប់តែត្រូវការវាហើយត្រូវការថែមទៀត Do you understand? Do you think the money is enough for you? Nobody is enough for money because they're looking for money, more money, more money. Dukkha. But without understanding dukkha and samudaya, its human life is almost nothing. Like I said. ពុទ្ធិកាត្រង់សម្ដែងថាតណ្ហាសេចក្តីត្រូវការហ្នឹងគឺវាអត់ចេះចប់ចេះហើយទេយើងស្វែងរកលុយមានប្រមាណក៏យើងអត់ចេះគ្រប់ដែរ Understand? I'm happy today because the Four Noble Truths is really profound and deep, but difficult to introduce people to understand. This is the reason why people are reading in the book, but now you understand inside yourself. I'm really happy to do this. Okay, លោកថាអរិយសច្ចៈ4ហ្នឹងមិនងាយមានអ្នកយល់ទេហើយភាគច្រើនតែអានតែសភៅទៅក៏យល់បែបអញ្ចឹងទៅហើយប៉ុន្តែថ្ងៃនេះយើងមកយល់ថាអរិយសច្ចៈ4ហ្នឹងនៅយើងមក Even if you don't believe in ask, but now how do you suffer for a successful life like this? ទោះបីមិនជឿអាត្មាក្តីជឿមិនជឿគ្រូវណ្ណៈក្តីក៏នៅតែយើងជួបរឿងនឹងដែរ Yeah? Because to be successful life, you have to try. Now look, I told him, take care of yourself. You need to go to see a doctor. You have a diabetes, please. But he didn't care. លោកថាខ្ញុំគេថាអាត្មាខំប្រឹងរកទៅពីរឲ្យទៅមើលជំងឺឥឡូវកើតទឹកនោមផ្អែមហ្នឹងឲ្យទៅមើលជំងឺអត់ទៅទៀតធ្វើដឹង So it's to be successful life, that is agree, But this is good because he wanted to share the Dharma. This is good one. Anyway, it makes us suffer, right? Okay. ថាទៅបីគាត់ខំប្រឹងថារឲ្យបានលុយច្រើនឬក៏ជោគជ័យក្នុងជីវិតហ្នឹងក៏ដោយក៏មានចំណែកល្អមួយគឺដើម្បីផ្សព្វផ្សាយពធដែរ Do you understand? I trust him. He is very honestly sharing the Dharma with you without any benefits. But he wanted to just share with you. And also when he informed me to come to Cambodia, he wanted to share with his students because one day I taught them a lot about Dharma. If this is the time they can learn your Dharma again, then please come. I come here, now I'm teaching. Okay. អាត្មាមកនេះក៏មិនចង់បានប្រយោជន៍អីពីការមកនឹងដែរគឺអ្វីដែលមានប្រយោជន៍នោះគឺចង់ជួយ support ជួយ control ដែលលោកគ្រូវណ្ណៈបានខំបង្រៀនព្រះអភិធម្មហ្នឹងយកអភិធម្មដែលយើងបង្រៀននៅក្នុងសភៅហ្នឹងមកបប្រតិបត្តិឲ្យឃើញផ្ទាល់នៅក្នុងជីវិតជាក់ស្ដែងប៉ុណ្ណោះឯង So look how he loves you too because before I came here he introduces Abhidharma. He teaches Abhidharma to understand you, to learn the Dharma with me very easily. Okay. អ្វីដែលអាត្មាពេញចិត្តហ្នឹងគឺចំណុចត្រង់ហ្នឹងគឺត្រង់ថាគាត់បានជួយបង្រៀនអភិធម្មឲ្យញាតិញោមយល់ជាមូលដ្ឋានគ្រឹះហើយដល់ពេលអាត្មាមកបង្រៀនទៅគឺវាងាយនឹងយល់ You understand?
Even greed, for example, greed for the Dharma, it makes us suffer anyway. តែមានលោភៈហើយគឺធ្វើឲ្យយើងរងទុក្ខថ្ងៃ Samudaya Satya for the Dharma, but Samudaya Satya for money, it makes us much more suffer. កាលណាមានសមុទយសច្ចៈគឺលោភៈចំពោះលុយនឹងរត់ទៅទុក្ខកាន់តែខ្លួនច្រើនទៀត So this is the way that we are working. As long as we do not know Magga Satya, this is the third noble truth. Magga Satya, we will never be free from that samudaya and dukkha, the cycle of life and death. អូខេតែកាលណាអត់មានមគ្គសច្ចៈទេគឺយើងនៅតែវិលវល់ហើយយើងអត់ស្គាល់ទុក្ខហើយអត់ស្គាល់ហេតុដែលនាំមកទុក្ខឲ្យកើតទុក្ខនឹងដែរអញ្ចឹងតើយើងមានមគ្គសច្ចៈ Samudaya and dukkha is called samsara. ហើយលោកគេសំទោសទុក្ខសច្ចៈនិងសមុទយសច្ចៈនឹងឯងត្រូវលោកហៅថាសង្សារវដ្ត Samsara, the cycle of life and death. So to free from the samsara, life and death, the circle of life and death, we have to follow the eightfold noble path, the third one. ដើម្បីឲ្យរួចផុតពីសង្សារៈដែលជាការកើតចាស់ឈឺស្លាប់ហ្នឹងវិលទៅវិលមកវិលកើតស្លាប់ហ្នឹងវិលទៅវិលមកហ្នឹងតើតែយើងដើរតាមមាគ៌ាមគ្គមានអង្គ8ដែលគេហៅថាផ្លូវកណ្ដាលនោះ So to follow the eightfold noble path, it is known as meditation retreat or meditation center. It's to follow eightfold noble path. The Buddha instructs now. Here I will explain you in Pali and translate it into English. អញ្ចឹងនៅក្នុងការវគ្គបប្រតិបត្តិកន្លែងបប្រតិបត្តិរបស់យើងនឹងអាត្មានឹងបញ្យល់អំពីមគ្គសច្ចៈឬក៏ហៅថាមគ្គមានអង្គ8ហ្នឹងជាភាសាបាលីហើយនឹងឲ្យគាត់ប្រែ Do you think that a doctor is automatic doctor or doctor need to attend the classes of medical science? សួរថាតើយើងខ្លាចជាគ្រូពេទ្យភ្លាមលើខ្លួនឯងឬក៏ត្រូវការ train ដើម្បីឲ្យខ្លាចជាគ្រូពេទ្យត្រូវការហ្វឹកហាត់ Yeah, this is the truth that right now also to come out of the cycle of life and death situation, we need to attend the class. This is the class. Meditation retreat is actually the class, how to come out of that cycle. Okay. អញ្ចឹងដើម្បីឲ្យរួចផុតចាកទុក្ខហ្នឹងក៏យើងត្រូវមាន class ដែរត្រូវមានថ្នាក់រៀនដែរអញ្ចឹងអាការដែលយើងហៅមកថាមកវគ្គបប្រតិបត្តិអីផ្សេងៗទាំងអស់ហ្នឹងគឺសុទ្ធតែជាថ្នាក់រៀនសម្រាប់យើងដើម្បីឲ្យដើរចេញពីសង្សារៈនឹងដែរ And don't forget that samudaya satya and dukkha satya is in you or out there. ហើយក៏កុំភ្លេចថាទុក្ខសច្ចៈក្តីសមុទយសច្ចៈក្តីគឺនៅជាមួយអ្នក Inside or outside? Inside. Okay, and also is it scientific or religious? Scientific. Can you explain the dukkha? Yes. Du plus ka. Du means not bad, or bad, not good. Actually, that's enough. A car is the same thing. Filthy means sickening. You see something, you can't stand this. Oh, I feel sickening. This dukkha is like this. Something you can't stand. It is dukkha. Now you understand dukkha literally, not only hearing from someone else. Literally, right? Okay. អញ្ចឹងញាតិញោមអាចយកពាក្យទុក្ខៈហ្នឹងដោយគេហៅថាដោយ literally គឺដោយការវែកញែកស័ព្ទពាក្យហើយយល់ដោយពាក្យហើយ So whenever you feel hungry, oh, I'm dukkha. Whenever you feel thirsty, oh, I'm dukkha. Whenever you feel cold, I'm dukkha. Dukkha is too many. If you write down these dukkhas in your book, the book will be like a hill. Okay, the dukkha will never be ended. ពាក្យថាទុក្ខនឹងវាច្រើនពេកច្រើនហើយបើសិនយកទៅសេដាក់លើសភៅផាកោប៉ាន់ភ្នំក៏មិនចេះអស់ផង Why is it? The Buddha said, Sankhiti na panchupadana khanda dukkha. ដូច្នេះហើយបានព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាសង្ឃិធេនៈបច្ចុប្បន្នkhanda dukkha មានន័យថាបើនិយាយដល់សរុបរួមមកវិញគឺបញ្ចខណ្ឌ Finally in brief, life itself is dukkha. ទីបំផុតគឺបញ្ចខណ្ឌនឹងឯងជាទូទុក្ខ So now to free from that cycle of life, the Buddha gives you the first
to attend the class, to learn how to free from the cycle of life, the Buddha gave us a place to meditate. ដូច្នេះហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គថាឲ្យចូលរៀនសិនដើម្បីឲ្យស្គាល់អំពីទុក្ខហ្នឹងហើយព្រះអង្គក៏ប្រាប់ថាទៅរៀននៅណាទៅរៀនទៅសិក្សាហ្នឹងគឺមានន័យទៅបដិបត្តិនៅទីណាដើម្បីឲ្យស្គាល់ទុក្ខ So within 7 days I wanted to give it to you for a perfect discourse from the Buddha, not from me, before I go back to my country. អូខេនៅរយៈពេល7ថ្ងៃដែលអាត្មាបង្រៀននេះអាត្មានឹងផ្ដល់នៅមេរៀនដ៏ល្អឲ្យញាតិញោមតែមេរៀនហ្នឹងមិនមែនរបស់អាត្មាទេគឺរបស់ព្រះពុទ្ធទេ Because the Buddha, you can feel at the same time the compassion of the Buddha. ញាតិញោមអាចដឹងឬក៏ហៅថារលឹកដល់គុណមហាករុណាធិគុណរបស់ព្រះសម្មាសម្ពុទ្ធ And the Buddha said for someone who wanted to learn to free from the cycle of life, to meditate, the first Aranyakatova, the first in priority, it's Aranyakatova. Go to the forest. First priority is go to the forest. ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្រៀនទ្រង់ដាស់តឿនយើងថាបើសិនជាចង់រួចផុតចាកទុក្ខនឹងឯងទី1ចំណុចទី1ទៅកាន់ព្រៃទៅ But some people can argue, oh, I am lay people, you know, I have to work like Chinese guy when I was in China. I'm so busy, I can't go to the forest. How can I learn the free from the cycle of life? Okay. អ្នកខ្លះក៏ដោយសារគិតថាខ្លួនឯងជាការិយាវាសហ្នឹងគឺរវល់ខ្លាំងចុះទៅព្រៃមិនកើតអញ្ចឹងដូចជាជនជាតិចិនគាត់ថាគាត់ទៅព្រៃមិនកើតក៏រវល់ម្លឹងOkay. Then the Buddha says second place is go to the root of the tree. ព្រះអង្គទ្រង់ប្រាប់ថាបើអញ្ចឹងមកកន្លែងទៀតបើសិនទៅព្រៃមិនកើតថាទៅនៅក្រោមដើមឈើ Sometimes when you are at the root of the tree, put in the mat on the ground and under the tree, and it's nicer than in the room, right? ណាបើសិនជាជើងអង្គុយនៅក្រោមដើមឈើអាចល្អជាងនៅក្នុងបន្ទប់ដោយសារមានអុកស៊ីហ្សែនច្រើនអញ្ចឹងឧទាហរណ៍ This is the reason the Buddha said, even if you can go to the forest, don't worry, but go to the root of the tree in your compound, in your yard of the house, or backyard, or somewhere else at home. ប្រសិនបើទៅព្រៃមិនកើតទេទៅក្រោមដើមឈើហ្នឹងនៅក្នុងផ្ទះក្រោមដើមឈើក៏ទៅបានដែរ When you are sitting under the tree, fresh air comes and you feel a little fresh and you can keep concentrating on your breath. That makes you nice meditation there under the at the root of the tree. កាលណាអង្គុយក្រោមដើមឈើវាអាចប្រសើរជាងអង្គុយនៅក្នុងផ្ទះព្រោះវាមានខ្យល់អាកាសល្អជាងច្រើនហើយវាងាយនឹងការដែលយើងកំណត់ដង្ហើមចេញចូល This is second priority. This is not from my heart, but it is from the heart of the Buddha. នេះមិនមែនជាអ្វីដែលអាត្មាជាអ្នកផ្ដល់ឲ្យទេគឺពាក្យកន្លែងទីតាំងទាំងអស់នេះគឺចេញពីបេះដូងគឺចេញពីព្រះហឫទ័យដ៏បរិសុទ្ធរបស់ព្រះសម្មាសម្ពុទ្ធដែលអនុគ្រោះដល់សត្វលោក And third priority is create a quiet room, Sonya Gara. Sonya means quiet or empty. Gara means home or room. So quiet or empty room. Please create it within yourself like this. Now we are trying to create a quiet room, right? So that makes us more people to meditate together. How the Buddha compassion is. យើងមើលថាតើព្រះពុទ្ធព្រះអង្គទ្រង់មានមហាករុណាធិគុណយ៉ាងណាចំពោះយើងព្រះអង្គថាបើសិនតែអត់ទៅកន្លែងក្រោមដើមឈើមិនកើតទេទៅរកអាគារដែលជាកន្លែងស្ងាត់អញ្ចឹងយើងអាចបង្កើតបន្ទប់ស្ងាត់បានដើម្បីយើងអាចនឹងអង្គុយបដិបត្តិឬក៏បដិបត្តិធម៌នឹងបានហើយដូចយើងកន្លែងឥឡូវនេះយើងរកបន្ទប់មួយដ៏ធំស្ងាត់ហើយយើងអាចមកបដិបត្តិច្រើនគ្នាបានទៅទៀត So the Buddha said the first priority, go to the forest. Second priority, go to the root of the tree. Third priority, create a quiet or empty room like this. Okay. អញ្ចឹងអ្វីដែលព្រះសម្មាសម្ពុទ្ធទ្រង់មានមហាករុណាធិគុណចំពោះយើងទី1ព្រះអង្គឲ្យជំរើសយើងទី1គឺទៅព្រៃតែបើទៅព្រៃមិនរួចទេឲ្យត្រូវនៅក្រោមដើមឈើបើទៅនៅក្រោមដើមឈើមិនរួចទេរកបន្ទប់ណាឲ្យស្ងាត់ឈឹងអញ្ចឹងព្រះអង្គឲ្យជំរើសយើងដើម្បីដើរចេញពីសង្សារៈហ្នឹង These three places is perfect or not? កន្លែង3ទាំងអស់ហ្នឹងគឺល្អឥតខ្ចោះសម្រាប់ពួកយើងតែឬទេ
So you don't need to go to learn to anywhere, but when you know this, you can do everywhere. Now you know I have to go first to the forest. If I have no time to the forest, go to the root of the tree. If I can't go to the root of the tree, maybe I'm afraid of ghosts or something like that. Set up a quiet room like this. Now we are more people meditating in the quiet room. This we follow now the third priority. Okay. អញ្ចឹងដូចគ្នាដែរបើសិនបើយើងទៅព្រៃមិនកើតទេក៏ទៅរកក្រោមដើមឈើហើយទៅរកក្រោមទៅអង្គុយក្រោមដើមឈើខ្លាចខ្មោចអីហ្នឹងអាហ្នឹងពិបាកបន្តិចទៅរកកន្លែងបន្ទប់ស្ងាត់ទៅអញ្ចឹងដូចឥឡូវនេះយើងកំពុងតែ follow មានន័យថាកំពុងដើរតាមកន្លែងទី3 When you are in the forest like me, first time I went to the very raw forest. Nobody is there. Ghost may be probably afraid of me. Okay. លោកអាត្មាទៅក្នុងព្រៃហើយព្រៃនេះជាព្រៃសត្វត្មងអត់មានមនុស្សទេអញ្ចឹងប្រហែលជាខ្មោចខ្លាចលោកវិញមិនមែនលោកខ្លាចខ្មោចទេ Because if I'm afraid of a ghost, I cannot go to the forest. When I go to the forest, God should be afraid of me. Otherwise. Okay. លោកថាបើសិនបើលោកទៅព្រៃមានន័យថាជាទូទៅមនុស្សវាអត់ទៅព្រៃទេជាងណាទៅព្រៃច្បាស់ជាត្រឡប់មកវិញមានន័យថាខ្មោចខ្លាចលោកវិញលោកមិនមែនខ្លាចខ្មោចទេបើខ្លាចខ្មោចលោកមិនទៅព្រៃទេមិនចឹងអញ្ចឹងមានន័យថាខ្មោចខ្លាចលោកវិញ Now I understand the reflection of the Dharma from you. I heard within 3 days. So I think I should teach more and more serious Dharma lectures from tomorrow because this is great. Now you understand. Okay. អញ្ចឹងអាត្មាភាពមានសេចក្តីសប្បាយចិត្តរីករាយយ៉ាងខ្លាំងចំពោះការបង្រៀនពធនៅក្នុងទីនេះអស់រយៈពេល3ថ្ងៃ So the Buddha gave first where to meditate. How many places? 3. First one in Pali, Aranyakatova. Second, Rokamulakatova. And third, Sunyagarakatova. So first, forest. Second, at the root of the tree. Third, empty or quiet room set up in your home. This is the way that the Buddha instructs us. How perfect it is. You don't need to go to anywhere, but you know, this is from the Buddha, not from me. You are just lucky, right? Okay. អ្នកទាំងអស់គ្នាមានផលសំណាងល្អណាស់ដែលត្រូវបានបង្រៀនដោយព្រះប្រាប់ពីទីតាំងកន្លែងដែលយើងគួរបដិបត្តិហ្នឹងថានៅទីណាទីមួយគឺទៅព្រៃបើទៅព្រៃមិនកើតទេទៅក្រោមដើមឈើក្រោមដើមឈើមិនកើតទេបកកើតបន្ទប់មួយស្ងាត់ខ្លួនឯងទៅ Now you have a proper place how to meditate, where to go, and second, the Buddha explained how to sit in meditation. បន្ទាប់ពីព្រះអង្គប្រាប់កន្លែងទីតាំងហើយព្រះអង្គ first ទី2ដំណាក់កាលទី2ព្រះអង្គប្រាប់ថាត្រូវអង្គុយមិន This is sitting meditation in Kaya-nupassana Vipassana, Anapanasati. It's explained. Okay. នេះគឺជាកាយានុបស្សនាហើយពាក់ព័ន្ធនឹងអរិយាបថអង្គុយនេះទៀតព្រះអង្គទ្រង់សម្ដែងនៅក្នុងអានាបាណបពៈហ្នឹងមាននិយាយអំពីអរិយាបថនៃការអង្គុយចម្រើនអានាបា Now the Buddha said, when you have that place, how to meditate, where to go, and the Buddha said, Nisi diti pangangam abhujitwa ujjum kayam panidaya. This is second how to sit. Nisi diti, sit cross-legged. Now we are going to start. And then we will do it as Buddha taught. Nisi diti pangangam abhujitwa, sit cross-legged. មានន័យថាដាក់ជើងពាន់ខ្លួន abhujitwa ujjum kayam panidaya, straight your back, keep your back straight. គឺជើងកាយយ៉ាងបនិធាធាយៈតម្កល់ឆ្អឹងខ្នងតម្កល់កាយរបស់យើងនឹងឲ្យត្រង់ And third, set your attention at the nostril. ចំណុចទី3គឺមានន័យថាយើងយកសតិទៅកំណត់ត្រង់បរិវេណច្រមុះ So sit cross-legged and keep the back straight and set your attention at the nostril. These 3 are how to sit for meditation. នេះគឺជាលក្ខណៈ3យ៉ាងដើម្បីយើងចម្រើនអានាបានសតិកម្មដ្ឋានហ្នឹងត្រូវធ្វើចំណុចទាំង3ហ្នឹង
And don't think I'm teaching, but it is teaching of the Buddha. I just translate from the word of the Buddha to you. កុំគិតថាអាត្មាជាអ្នកបង្រៀនគឺគាត់អាត្មាបកប្រែពីអ្វីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបង្រៀនប៉ុណ្ណោះ It's not second hand, but it is the first hand from the Buddha. មិនមែនជារបស់second hand ទេគឺជារបស់ original ពីព្រះពុទ្ធ So, and when you're after sitting like this, but here you have to be critically thinking. The Buddha doesn't say whether you should close or open the eyes when you are sitting. Right? យើងគួរតែមានការពិចារណាឲ្យបានត្រឹមត្រូវគ្រប់គ្រាន់ដោយគំនិតរបស់ខ្លួនឯងថាព្រះពុទ្ធអត់បានប្រាប់យើងថាបិទភ្នែកឬបើកភ្នែកទេ And also about the hand position, where you put it, you place your hand is not mentioned here. ហើយក៏ព្រះអង្គមិនឲ្យថាដាក់ដៃចេះដាក់ដៃចុះដែរ Why is it? Some people can be proper when they do meditation, maybe opening the eyes better. So for some people especially, yeah. Some people, most of the people close their eyes because they don't want to be distracted. អូខេមនុស្សភាគច្រើនគឺបិទភ្នែកតែបិទភ្នែកនេះដោយសារគិតថាបើបើកភ្នែកទៅឃើញនេះឃើញនោះវាអាចរំខានតែបើសិនបើអ្នកខ្លះទៀតគាត់អត់មានពាក់ព័ន្ធនឹងរឿងអីដែលរំខានដល់កម្មដ្ឋានរបស់គាត់ទេគាត់បើកអីបើកទៅព្រោះព្រះសម្មាសម្ពុទ្ធអត់បានប្រាប់យើងថាត្រូវបើកឬត្រូវបិទទេ I always ask this to the audience. Is it good to close your eyes or open your eye when you are doing the sitting meditation? Many people, yeah, you're right. Many people respond, this close my eyes. This is great. អូខេភាគច្រើនអាត្មាសួរដល់ពុទ្ធបរិស័ទអ្នកមកបដិបត្តិហ្នឹងថាយើងគួរតែបិទភ្នែកឬក៏បើកភ្នែកភាគច្រើនឆ្លើយថាត្រូវបិទភ្នែក How the Buddha is, you know, he leaves something that you can choose by yourself. ព្រះសម្មាសម្ពុទ្ធលោកទុកផ្ដល់ទុកនៅអ្វីៗឲ្យយើងអាចមានជម្រើសខ្លួនឯងបានទាំងអស់ Sometimes actually you need really to open your eye when you're deeply concentrated. Even when you open your eyes, you cannot be distracted by anything. Then you can open that. អញ្ចឹងបើសិនជាយើងបើកភ្នែកទៅហើយវាអត់ប៉ះពាល់ដល់ការចម្រើនរបស់យើងទេយើងបើកទៅនឹងបើសិនតែត្រូវការបើកវាអត់មានរឿងអីដែលត្រូវបានកំណត់ដោយព្រះពុទ្ធថាត្រូវតែបិទទេ And also hand position, he doesn't say where you have to place your hand. So you can just មានប្រាប់ថាយើងត្រូវដាក់ដៃចេះដាក់ដៃចុះដែរ I often teach people, please place your hand comfortably by yourself. អាត្មាតែងតែប្រាប់ញាតិញោមពុទ្ធបរិស័ទឬក៏អ្នកមកបប្រតិបត្តិធម៌ដាក់មិនដាក់ទៅដៃនឹងដាក់ឲ្យស្រួលទៅតាមតែអធិស្ស្រ័យរបស់យើង These are from the Buddha, not from me, please. You know, this is the first hand, not second hand. នេះគឺជា original មកពីព្រះពុទ្ធមិនរបស់ second hand ទេមិនមែនអាត្មាអ្នកបង្រៀនទេ I usually do, I place my hand on the knee. អូខេអាត្មាខ្លួនឯងដាក់ដៃលើជង្គង់ There's no problem even if you place your hand in your lap or in your thigh, it's okay. ញាតិញោមដាក់ដៃនឹងភ្នែនហ្នឹងក៏បានខ្លាចតែលើញាតិញោមប្រវត្តិអត់ពាក់ព័ន្ធនឹងសំខាន់គឺខ្លួនឯងនឹងស្រួលមិនធ្វើយ៉ាងទៅ But the Buddha said when you are sitting, don't move too often. And in many discourses, don't move too often because when you move too often, you cannot concentrate on the object. អូខេតែគាត់នៅព្រះពុទ្ធព្រះអង្គទ្រង់សម្ដែងក្នុងប្រសូតផ្សេងពេលយើងអង្គុយហ្នឹងកុំព្យាយាមក្រោកញយកុំព្យាយាមកម្រើកញយកាលណាយើងកម្រើកញយវាងាយនឹងធ្វើឲ្យខូចសមាធិ So in my instruction, I often said, please patiently sit for half an hour. អូខេអញ្ចឹងក្នុងការបង្រៀនរបស់អាត្មាតែងតែបង្រៀនប្រាប់ថាឲ្យទ្រាំធ្វើម៉េចឲ្យបានកន្លះម៉ោងអង្គុយកុំឲ្យកម្រើកហ្នឹងកន្លះម៉ោង Just try to be patiently sit half an hour. That will help you to keep on going. អូខេកាលណាយើងអង្គុយនឹងបានកន្លះម៉ោងទៅវាធ្វើឲ្យយើងមានសមាធិតជាប់គ្នារហូតបានកន្លះម៉ោង And remember this very important. Whenever you want to explain to your friends, please try to explain from first hand, not from second hand. ពេលដែលយើងចង់បង្រៀនឬប្រាប់អ្នកណាម្នាក់ពីពាក់ព័ន្ធនឹងធម៌ព្រះអង្គហ្នឹងកុំព្យាយាមយក second hand យករបស់អាយមកបង្រៀនគេត្រូវយករបស់ដើម Now you have a exactly sitting position from the Buddha, not from me. But you have a exactly sitting position from the Buddha. នេះគឺជាវិធីអង្គុយពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បើកបង្ហាញដល់យើង And the third, how to
How to do mindfulness of breathing, that breathing meditation, anapanasati. This is from Anapanapapa in Kaya Vipassana Vipassana. ហើយហ្នឹងគឺជាវិធីសាស្ត្រឬក៏កន្លែងដែលត្រូវទៅវិធីដែលត្រូវអង្គុយដែលព្រះអង្គទ្រង់សម្ដែងនៅក្នុងអាណាបានបពៈ So the session of mindfulness of breathing. ជាបពៈដែលនិយាយអំពីការចម្រើនអាណាបានសតិ Anapanasati ដែលជាសតិប្បដ្ឋាន Sati is mindfulness, anapana is breathing. So the mindfulness of breathing. មានន័យថាអាណាបានប្រែថាដង្ហើមចេញដង្ហើមចូលសតិមានន័យថាការរលឹកបានអញ្ចឹងការរលឹកទាន់នៅដង្ហើមចេញដង្ហើមចូលបពៈឬក៏វៈដែលនិយាយអំពីការរលឹកទាន់នៅដង្ហើមចេញដង្ហើមចូល Now the Buddha tried to instruct again how to do mindfulness of breathing or anapanasati. ហើយនៅក្នុងទីនេះដែរគឺព្រះពុទ្ធទ្រង់ប្រាប់វិធីការក្បួនឬក៏វិធីសាស្ត្រក្នុងការចម្រើននៅអាណាបានសតិនឹងឯង And the Buddha says, so sato what? So means those who are instructed by the Buddha in anapanasati should be aware of in-breath. ដូច្នេះហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រើពាក្យថាសោសតោវៈសោរីបុគ្គលណាដែលបានរៀនជាមួយព្រះអង្គហើយសតោវៈគឺជាអ្នកមានសតិតាំងមាំតែម្យ៉ាង Sato vipassasati, be mindful of in-out breath. ជាអ្នកមានសតោវៈជាអ្នកមានសតិតាំងមាំបស្សសតិដកដង្ហើមមានខ្មែរយើងហៅប្រែថាដកដង្ហើមចូលដកដង្ហើមចូលBut being aware or being mindful of in-breath and out-breath. This is from the Buddha. គឺដកដង្ហើមព្រះអង្គឲ្យដកដង្ហើមចូលនិងដកដង្ហើមចេញ You understand? This is not from any meditation center, any meditation master, even not from me, but is from the Buddha. អញ្ចឹងមានន័យថាមិនមែនការបង្រៀននេះមិនមែនមកពីសំណាក់បដិបត្តិណាមួយឡើយទេគឺជាការបង្រៀនដែលមកពីព្រះពុទ្ធតែម្ដង Then Buddha said, Diganga Digam Asasami Di Bhajanati Rasanga Rasang Asasami Di Bhajanati. When the air is long, please pay attention to long as it is. When the air is short, pay attention to or be mindful of the breath long. ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងភិក្ខុឬយោគីវិចរណាដែលកំពុងខណៈដែលខ្លួនកំពុងដកដង្ហើមចេញក៏ដឹងថាដកដង្ហើមចេញវែងក៏ដឹងថាកំពុងដកដង្ហើមចេញវែងគណៈដកដង្ហើមចូលវែងក៏កំពុងតែដឹងថាដកដង្ហើមចូលវែង See here also critically I want to explain you. The Buddha said digam va digam. When you see the breath is long, be aware or mindful of the breath as long. When it is short, be mindful of the breath as it is short. ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងចំណុចត្រង់ហ្នឹងចង់ឲ្យបញ្ជាក់ប្រាប់យើងឲ្យមានការចេះគិតពិចារណាយ៉ាងពិតប្រាកដថានៅពេលដែលដង្ហើមនឹងវាវែងឲ្យយើងដឹងថាវែងតាមសភាពពិតហើយបើដង្ហើមនឹងវាខ្លីក៏ឲ្យដឹងថាវាខ្លីតាមសភាពពិត How do you understand this? Because why I said that many people teach, please focus here, attention, and please touch in point. You have to know this. Don't follow the air like this. This is not right, actually. The Buddha said you must go together with the air from the beginning to the end. នេះហើយគឺជាចំណុចពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងសតិប្បដ្ឋានសូត្រព្រះអង្គអត់បានបញ្ជាក់ពេលដែលយើងចម្រើនអាណាបានសតិហ្នឹងអត់បានបញ្ជាក់ប្រាប់ថាឲ្យត្រូវមើលកន្លែងប៉ាត់គឺព្រះអង្គទៅបើខ្យល់ដង្ហើមវែងព្រះអង្គឲ្យដឹងថាខ្យល់ដង្ហើមវែងខ្យល់ដង្ហើមខ្លីឲ្យដឹងថាខ្យល់ដង្ហើមខ្លីតែប៉ុណ្ណោះ Now we are going to do together practically. តោះឥឡូវយើងបដិបត្តិជាក់ស្ដែងទាំងអស់គ្នា To honor the Buddha. ដើម្បីរលឹកដល់គុណព្រះសម្មាសម្ពុទ្ធ Just
Just set your attention at the nostril and go with the air from the beginning to the end. When it is long, please be mindful of long as it is. យកសតិមកដាក់ត្រង់បរិវេណបរិមណ្ឌលរបស់ច្រមុះ When it is short, be aware of the breath as it is short. ពេលដែលខ្យល់ដង្ហើមនឹងខ្លីក៏កំណត់ដឹងខ្យល់ដង្ហើមខ្លី And this is the right way that will keep your concentration much better. នេះជាផ្លូវដ៏ត្រូវដែលយើងអាចរក្សានៅសតិរបស់យើងបាន